ាជរាបសួរបងប្អូននេះជាទស្សនីយភាពនៅណែជំនាញបាទគៀងកេះនេះណែបាទណែចង្ការខ្ទឹមបាទខាងខាងមុខនេះណែតាពាំងផ្អែមអាស័យតាពាំងផ្អែមបាទអញ្ចឹងទស្សនាជាមួយខ្ញុំបាទបាទណែអូណែភូមិឋានបាទយាមចាំមន្តីឲ្យគេអូយាមចាំមន្តីឲ្យគេជិះរៀបសួរលោកមីបាទបាទបាទសុខសប្បាយជាបាទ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 ណែនៅគុកត្រប់ណែនៅគុកត្រប់ខ្ញុំគួយលេងចឹងកណាត់កាជៀននៅគុកត្រប់បាទកណាត់កាជៀននៅណាកណាត់កាជៀននៅរាំងស័យញ៉ោនៅរាំងស័យនៅទេបាទហើយបាទហើយណែមកនៅជំនាញនឹងពីកាលខ្ញុំនៅហើយជាជាប់25ឆ្នាំហើយអញ្ចឹងឯងណែលោកតាមានកូនមានចៅវិញដែរកូនមានកូនស្រី2នៅឯណាដោគេមានប្តីមានប្រពន្ធអស់ហើយហើយគេទៅឯណាដោមួយនៅផ្ទះធំក្នុងភូមិមកបាទហើយមួយនោះនៅមាត់ស្រះធំសួរតាដែរបាទនេះកូនខ្ញុំដែរទៅកូនស្រីទៅនេះបាទអត់អីណែហើយធូធារឯងខ្ញុំនៅគេនោះអូអញ្ចឹងឯងហើយចកូនគេអត់ចាំឯងកូនចៅមកសួរតាគ្នាដោះស្រាយទៅខ្លួនគ្នាបញ្ហាគេគ្រោះតាគេមិនចង់កើតខ្ញុំមើលទៅស្មុគស្មាញពេកខ្ញុំជិលនៅអូមកនៅជាទៅគេឲ្យមួយខែ3000បាទទៅនៅចាំមិនជួយដាំដំណាំគេ3000អី3000បាទឯងពុក3000បាទអត់ទេ3000បាយប៉ុនខ្មែរយើងមួយថ្ងៃ10000នោះ30000ហើយបាយលើអូ300000បាទហើយបាយលើគេអីលើគេចាអស់គេទិញហើយម្ហូបបាទនំចិនៃនៅលើគេទាំងអស់បាទអញ្ចឹងយើងមើលថែរបស់របរគេទៅបាទមើលជួយបាញ់ថ្នាំបាញ់អីដកស្មៅដកអីកាយរោងកាយគេទីវាយបានណាហ្នឹងហើយឲ្យបានកាយឲ្យគេប្រុសអីចូលតាមឯភូមិមិនដឹងរស់ពីដើមមកណែបាទយើងមកដល់ចកាបាទគុកត្រប់ទេបាទដល់មកទៅលក់ដីល្អទៅប្រពន្ធខ្លួនមកនៅណៃអូហើយមិនឲ្យមិនទៅណែឲ្យប្រពន្ធនៅណាឡើយហ្នឹងប្រពន្ធស្លាប់ហើយអូប្រពន្ធស្លាប់ហើយបាទហើយទូធាទេជីវិតរស់នៅប្រចាំថ្ងៃរស់នៅរស់នៅថាទូធាគេថាបាននៅទាំងគេនោះគេគេឲ្យលុយចាយពេលដល់ខែទៅបើក10000 20000ចាយទៅអូអញ្ចឹងឯងហើយបើកប្រាក់ហ្នឹងយកទៅទិញអីទិញកណ្ដាទិញម្ហូបទិញអីចំណីអីហូបព្រឹកព្រឹកហ្នឹងឯងអូបាទបាយទឹកនៅលើគេអស់យកកណ្ដាលៀនអីយើងទៅហូបទៅអូហើយគេធ្វើបាយហ្នឹងនៅឯណាដល់ទាំងហ្នឹងជួចថាលើតែធំមិនក៏មានម៉ាស៊ីនច្រូតម៉ាស៊ីនអីនោះណាអូបាទគេមកដល់លើបាទចេញគួយលេងទេណាអត់អីទេអរគុណអ្នកខ្ញុំមកអើតលេងទេបាទលោកមេខ្ញុំមកអើតទេបាទមកអើតលេងបាទណែបាទនេះជាទស្សនីយភាពស្អាតបងប្អូនហើយចកានេះស្អាតមែនទេបាទចកាខ្ទឹមបាទគេមានស្រះគេធំស្អាតបងប្អូននេះណែស្ពៃបាទស្ពៃកញ្ញាញ់បាទគេអាខាងនោះឆៃស៊ីមបងប្អូនអាខាងនោះឆៃស៊ីមបាទអានោះឆៃស៊ីមបាទហើយនេះស្ពៃកញ្ញាញ់បាទមានអីទេក្រាន់តែមករអ្នកក្រីក្រទៅក៏ឃើញចកាតំណាំគេស្អាតទៅយើងក៏ចូលថតជូនទស្សនីយភាពទៅអញ្ចឹងណាបងប្អូនបាទហើយបើសើបសួរទៅឃើញអ្នកក្រពិតអីអញ្ចឹងទៅយើងក៏ជួយលោកទៅបាទអានេះត្រង់មន់បាទយាមមន់យាមទាគេនោះទាយាមមន់យាមទាបាទនេះទាបាទបាទទាគេមានបាទគេមានម៉ូតូជីះដែរបងប្អូនបាទទានេះលោយបាទមានម៉ូតូជីះបាទណាម្យ៉ាងដែរនេះបងប្អូននេះកូនទាបងប្អូនស្គាល់កូនទារះនឹងគេហៅខ្មែរបាទខ្មែរហៅកូនទាបាទម្យ៉ាងបាទកូននេះគេទៅហៅទៅនៅគេនឹងជាមួយគេដែរខ្ញុំមើលទៅកូនវាដូចយ៉ាប់ជឿនពេញខ្ញុំបាទបានដាប់ឡើងមកនេះគាត់បញ្ហាគ្រួសារគេបែកបាក់គ្នាចោបាទគុំការានោះនេះបាទណែយាមចកាឲ្យគេអូយនោះទីហឺហើយទីនៅក្នុងនេះអានេះក្រុងណែយ៉ាងដាក់ជីណាសម្រាប់ដាក់ជីកបោកជីអីណា
បាទដូចខ្ញុំបាទជម្រាបចឹងថ្ងៃនេះគឺជូនទស្សនីយភាពនៃទស្សនីយភាពពីរះនៃមនុស្សរួមនៃអូខេអបសុបលេងអបសុបតើលេងវាដាក់បាក់ដាក់ប៊ីហ្នឹងណាចាញ់ឲ្យអាហ្នឹងទៅណាគុំមេថ្ងៃណែងាទឹកអបសុបទៅក៏លេងទៅបាទមិនឃើញមានលុយកាក់ឲ្យទេបាទអបសុបបាទមេអាណាចាញ់ជួតជាមួយជួតវិជីហ្នឹងអញ្ចឹងបាទមេនៅខ្ញុំបាទជម្រាបថ្ងៃនេះណែខ្ទឹមទឹកដាំបងប្អូនខ្ទឹមទឹកដាំបាទណែចកាគេនេះធំក្រំបាទនេះខ្ទឹមទឹកដាំបាទច្រើនយ៉ាងណាណែសូមជម្រាបផងដែរនេះគឺនៅណែជំនាញបាទនេះណែលោកតាមេភូមិបាទមេភូមិជំនាញបាទណែដូចខ្ញុំជម្រាបទាំងយើងធ្វើការតាក់ទងជាមួយមេភូមិទៅណែអញ្ជើញមេភូមិហ្នឹងក៏ដើរជាមួយយើងបាទយើងរអ្នកក្រីក្រដែលយើងទៅឃើញអញ្ចឹងបាទមេភូមិគេមានលទ្ធភាពជូនព័ត៌មានយើងម្ល៉េះយើងទៅអ្នកសម្រេចដែលយើងទៅមើលទៅថាត្រូវជូនឬមិនជូនបាទប៉ុន្តែណែមេភូមិជាអាវុធមួយសម្រាប់ការពារយើងបាទតែអញ្ចឹងទៅมันអាចអ្នកណាចោតអីមកលើលើយើងរួចទេបាទយើងមានមេភូមិប្រមេភូមិលោកជាអាណាព្យាបាលក្នុងស្រុកភូមិបាទដល់អញ្ចឹងណែយើងមានសវត្ថភាពបាទដល់អញ្ចឹងបាទធ្វើអីក៏ដោយយើងតំណតំណងទៅភូមិទៅឃុំគេបាទដល់អញ្ចឹងលោកមេភូមិលោកឲ្យឈ្មោះមកយើងទៅមើលបាទទៅមើលទៅសំរម្យថានឹងជួយយើងជួយបើមិនដូចថាធូធាអីទេព្រោះលោកមេភូមិក៏លោកមិនដឹងថាយើងជួយក្នុងកម្រិតណាជួយក្នុងប្រជាជនយ៉ាងម៉េចលោកមិនដឹងដែរទេប្រយោជន៍ដែលយើងទេដែលអ្នកមានកម្រិតផងយើងដែរអញ្ចឹងលោកវិភូមិលោកធ្វើដំណើរជាមួយយើងមកជូនទៅដែលយើងមើលទៅណែអាចជូនក៏ជូនមិនជូនក៏យើងប្រាប់លោកមេភូមិថាអីទេនេះដូចជាធូធាឬក៏អាចនឹងមានលទ្ធភាពលោករស់បានបាទនេះហើយដែលខ្ញុំជម្រាបពីការងារដែលខ្ញុំបាទធ្វើនឹងគឺធ្វើអញ្ចឹងបងប្អូនអត់មានថាខ្ញុំខ្ចីខ្ចប់ត្រូវជាមួយវិភូមិឬមេភូមិនឹងពឹងពរខ្ញុំថាជួយកូនភូមិកាត់ទៅកូនភូមិកាត់ចេះចុះយើងអត់ទេបាទយើងធ្វើកដាលទេវតាបាទតែអញ្ចឹងបាទយើងបានអ្នកក្រអូតកងស៊ីសាច់ស៊ីស្លឹកនេះអស់បាទអានឹងតែទន្ទឹមនឹងនឹងដែរគឺថាក្រាជូនទស្សនីយភាពបាទនៅណែកម្មកបាទបេះណែកាត់បន្លែឲ្យគេបាទណែប៉ុណ្ណឹងទេបងប្អូនគឺថាมันមានអីវិញឆ្ងាយទេក្រណាស់ជូនទស្សនីយភាពប្រចាំថ្ងៃថ្ងៃនេះថ្ងៃទី9បាទខែ12ឆ្នាំ2018បាទនេះនៅណែជំនាញគៀនកេះនៅវាឃុំគោកឃុំបាទបាទអរគុណច្រើនបងប្អូនទស្សនាវីដេអូខ្ញុំបានបាទនៅទីបញ្ចប់ហើយជម្រាបលាសុខសប្បាយបាទ